គោរពជំរាបសួរបងប្អូនខណៈពេលនេះម៉ោង8:05នាទីឯងបងប្អូនខ្ញុំអឺថ្ងៃនេះគេងលក់យូរភ្ញាក់ឡើងម៉ោង7ជាងឥឡូវម៉ោង8:05នាទីឯងកូនកូនទៅរៀនទៅធ្វើការអស់ហើយឥឡូវខ្ញុំចាប់ដើមធ្វើការតិចទៀតអ្នកជំងឺមកដល់ខ្ញុំត្រូវមើលថែអ្នកជំងឺបងប្អូនអញ្ចឹងមុននឹងចាប់ដើមធ្វើការយើងញ៉ាំថ្នាំថែទាំសុខភាពខ្លួនឯងសិនបងប្អូនណែខ្ញុំញ៉ាំអូមេហ្គា3រៀងរាល់ថ្ងៃអញ្ចឹងថ្ងៃត្រង់បានខ្ញុំញ៉ាំកាល់ស្យូមហើយនឹងក្លុយកូសាមីនមកហ្នឹងហើយអ្នកជំងឺខ្ញុំមកដល់បដាបដាមកគួយលេងសិនគួយលេងមកចេញគួយលេងសិនខ្ញុំនិយាយតិចតមកចៅគួយដល់ចាគាត់មកគាត់មានចៅមានអីគាត់ហ្នឹងហើយអញ្ចឹងខ្ញុំចាប់ផ្ដើមញ៉ាំអូមេហ្គា3 2គ្រាប់សិនមុននឹងចាប់ផ្ដើមធ្វើការងារបងប្អូនហើយខ្ញុំមុននឹងចាប់ផ្ដើមធ្វើការងារខ្ញុំសូមណែនាំអំពីការប្រើប្រាស់ថ្នាំអំពីភាពជោគជ័យរបស់ខ្ញុំដែលខ្ញុំព្យាបាលជំងឺដោយប្រើថ្នាំអីខ្លះហើយបងប្អូនអាចយកទៅធ្វើជាបទពិសោធន៍ក៏បានអនុវត្តផ្ទាល់ក៏បានពីព្រោះខ្ញុំព្យាបាលខ្ញុំប្រើថ្នាំភាគច្រើនដែលខ្ញុំបង្ហាញតាម TikTok Facebook គឺខ្ញុំប្រាប់តែអំពីថ្នាំដែល supplement យើងព្យាបាលរបៀបជាបឋមបងប្អូនតាក់ទងទៅនឹងថ្នាំបច្ចេកទេសខ្ញុំអត់ផ្សព្វផ្សាយទេបងប្អូនខ្លាចគេយកប្រើខុសបច្ចេកទេសហ្នឹងហើយថ្នាំបច្ចេកទេសគឺខ្ញុំមិនបានផ្សព្វផ្សាយទេអញ្ចឹងខ្ញុំផ្សព្វផ្សាយថ្នាំដែលអាចយកទៅប្រើបានតាមផ្ទះថែរក្សាសុខភាពបែបជាបឋមបានខ្ញុំផ្សព្វផ្សាយតាមហ្នឹងបងប្អូនណាហើយថ្នាំមួយមួយត្រូវមានបញ្ជីការមានច្បាប់ទម្លាប់ក្រសួងអនុញ្ញាតឲ្យចូលមកបានខ្ញុំធ្វើការផ្សព្វផ្សាយឲ្យមនុស្សយើងប្រើហ្នឹងហើយឲ្យមនុស្សប្រើដើម្បីឲ្យសុខភាពល្អទាំងអស់គ្នាពីព្រោះអ្នកជំងឺខ្ញុំភាគច្រើនជាបងប្អូនខ្ញុំនិងអ្នកភូមិជិតខាងហ្នឹងហើយខ្ញុំអត់ផ្សព្វផ្សាយតាក់ទងទៅនឹងថ្នាំបច្ចេកទេសបានទេបងប្អូនហ្នឹងហើយសូមអធ្យាស្រ័យណាហ្នឹងហើយអញ្ចឹងអានេះខ្ញុំផ្សព្វផ្សាយសម្រាប់មនុស្សក្នុងសហគមន៍អាចថែទាំសុខភាពដោយខ្លួនឯងបានប្រើប្រាស់ថ្នាំហ្នឹងអញ្ចឹងខ្ញុំមុននឹងចាប់ដើមធ្វើការងារខ្ញុំទទួលទានថ្នាំអូមេហ្គា3 2គ្រាប់ក្នុងមួយគ្រាប់លេខ3000មីលីក្រាមហ្នឹងហើយអញ្ចឹងតាំងពីខ្ញុំញ៉ាំថ្នាំហ្នឹងមកខ្ញុំដូចថាសុខភាពខ្ញុំវាប្រសើរការដើមឡើយខ្ញុំសឹកឆ្អឹងកងកនេះបងប្អូនខ្ញុំធ្វើការច្រើនពេកហ្នឹងហើយខ្ញុំរយកខ្ញុំឈឺក្បាលហើយខ្ញុំសឹកឆ្អឹងកងកហងហើយធម្មតាមនុស្សចាស់វាមានហើយខ្លាញ់កករុំស្ទះពីបេះដូងទៅក្បាលហ្នឹងហើយអញ្ចឹងជាមូលហេតុអញ្ចឹងខ្ញុំតាំងពីខ្ញុំចាប់ដើមញ៉ាំថ្នាំអូមេហ្គា3លេខ3000មីលីក្រាមនេះមកក្នុងមួយថ្ងៃខ្ញុំញ៉ាំ2គ្រាប់2គ្រាប់អញ្ចឹងណាបងប្អូនណាហ្នឹងហើយអញ្ចឹងខ្ញុំទទួលទានហ្នឹងហើយលើសពីអូមេហ្គា3ទៅខ្ញុំទទួលបានភាពជោគជ័យមួយទៀតក្នុងការប្រើថ្នាំគេហៅថា Prostapase Prostapase នេះគឺជាផលិតផលរបស់ប្រទេសបារាំងបងប្អូនណាហ្នឹងហើយខ្ញុំបានព្យាបាលទៅលើអ្នកជំងឺបុរសហ្នឹងអ្នកជំងឺបុរសហ្នឹងគាត់ខ្សោយតម្រងនោមតិចតិចនោមតិចតិចនោមបងប្អូនណាហើយកាលណាខ្ញុំនិយាយទៅយើងកុំនឹកគិតថារឿងនេះវាជារឿងអីលាក់កំបាំងអីអៀនខ្មាស់អីហ្នឹងហើយខ្ញុំជាគ្រូពេទ្យខ្ញុំនិយាយបានបងប្អូនណាសូមអធ្យាស្រ័យនេះមានការអនុញ្ញាតចេញពីក្រសួងសុខាភិបាលអីត្រឹមត្រូវមានបញ្ជីការគេណាហ្នឹងហើយអញ្ចឹងខ្ញុំក៏បានប្រើប្រាស់ឲ្យក្រុមហ៊ុនថ្នាំនេះខ្ញុំមានព័ត៌មានចេញពីមិត្តភ័ក្តិដែលគេជាដុកទ័រដែរនៅស្រុកបារាំងហ្នឹងហើយគាត់និយាយខ្មែរឡើងច្បាស់គាត់ចេញពីប៉ុលពតមកគាត់រៀនដុកទ័រនៅស្រុកបារាំងគាត់រៀនចំណេះទូទៅនៅស្រុកបារាំងហើយគាត់ក៏បន្តយកវិជ្ជបណ្ឌិតនៅស្រុកបារាំងដែរហ្នឹងហើយស្គាល់មិត្តភ័ក្តិស្គាល់តពីមិត្តភ័ក្តិគ្នាមកទៀតរាប់អានគ្នាតហ្នឹងហើយអញ្ចឹងយើងជួបគ្នាយើងទៅចែកគ្នាអំពីភាពជោគជ័យនៃការងាររបស់យើងមួយមួយគាត់យកមកខ្ញុំក៏យកមកប្រើប្រាស់សាកទៅលើអ្នកជំងឺយើងសាកទៅឃើញថាជោគជ័យហើយថ្នាំនេះរបៀបជាថ្នាំ supplement នេះបងប្អូន ហ្នឹងហើយ supplement ជាអាហារបន្ថែមទៅលើបុរសហ្នឹងហើយសុខភាពបុរសហ្នឹងហើយខាងផ្លូវភេទហ្នឹងហើយបុរសកាលណាបុរសនោមញឹកនោមញឹកញឹកយើងត្រូវគិតទៅលើការរលាកតម្រងនោមដោយសារអីហ្នឹងហើយអញ្ចឹងមនុស្សប្រុសភាគច្រើនដែលមានអាយុរៀងច្រើនអ្នកខ្លះហ្នឹង30ក្រាស់ចិត្ត40ហ្នឹងក៏ក្រពេញប្រូស្តាតហ្នឹងគាត់ចាប់ផ្ដើមរីកហ្នឹងហើយកាលណាមនុស្សចាស់ក្រពេញប្រូស្តាតរីកគឺជារឿងធម្មតាក៏ប៉ុន្តែកាលណាវារីកខ្លាំងវាអាចវាទៅប៉ះជាមួយតម្រងនោមវាធ្វើឲ្យមនុស្សយើងហ្នឹងនោមញឹកហ្នឹងហើយអញ្ចឹងយើងកុំទុកយូរកាលណាយើងមានសញ្ញាបែបនេះយើងត្រូវទៅជួបគ្រូពេទ្យហ្នឹងហើយគ្រូពេទ្យបើមិនបានទៅជួបគ្រូពេទ្យណែជំនាញមកជួបគ្រូពេទ្យបែបខ្ញុំសិនមកបងប្អូនហ្នឹងហើយមកជួបគ្រូពេទ្យបែបខ្ញុំមកខ្ញុំនឹងសង្ស័យខ្ញុំឆែកឈាមមើលហើយហ្នឹងហើយខ្ញុំជួសឈាមមើលហើយខ្ញុំឲ្យទៅមើលអេកូមើលអីទៅបើក្រពេញប្រូស្តាតហ្នឹងវារីកធំខ្លាំងហើយ PSA ហ្នឹងវាក៏ឡើងអញ្ចឹងយើងយើងបារម្ភណាយើងកុំទុកយូរកាលណាអាហ្នឹងកាលណា PSA ហ្នឹងវារីកធំ PSA ហ្នឹងបានន័យថា prostate specific antigen ណាគេមើលអា prostate specific antigen ហ្នឹងកាលណាវាឡើងយើងទៅ check មើលអេកូកាលណាវាធំកាលណាធំយើងបារម្ភវាមហារីកក្រពេញ prostate បងប្អូនណាហ្នឹងហើយអញ្ចឹងកាលណាយើងមានសញ្ញានោមញឹកសញ្ញានោមញឹកយើងត្រូវតែប្រុងប្រយ័ត្នទៅជួបគ្រូពេទ្យជំនាញខាងតម្រងនោមបងប្អូនអញ្ចឹងខ្ញុំបានប្រើថ្នាំនេះទៅលើអ្នកជំងឺអ្នកជំងឺឬក៏បងប្អូនខ្ញុំហ្នឹងហើយអញ្ចឹងចំពោះអ្នកដែលនោមញឹកទោះបីជាយើងមិនរលាកតម្រងនោមក្តីរលាកក្តីយើងអាចប្រើថ្នាំនេះបានបងប្អូនការពារកុំឲ្យនោមញឹកញ៉ាំកុំឲ្យក្រពេញប្រូស្តាតហ្នឹងវារីកធំកាលណាក្រពេញប្រូស្តាតរីកវារ៉ាំរ៉ៃវាអាចបណ្ដាលឲ្យទៅជាមហារីកក្រពេញប្រូស្តាតអញ្ចឹងអ្នកជំងឺខ្ញុំចំនួន3នាក់ខ្ញុំឲ្យប្រើ3នាក់អញ្ចឹងខ្ញុំទទួលព័ត៌មានបានមក2នាក់ហើយបងប្អូនទទួលព័ត៌មានបាន2នាក់ឃើញថាគាត់នោមមកធម្មតាហ្នឹងហើយនោមធម្មតាលែងនោមញឹកហើយប៉ុន្តែគាត់ក៏មិនមានជំងឺអីដែរបងប្អូនគ្រាន់តែជាសញ្ញាចាប់ផ្ដើមហ្នឹងហើយសញ្ញាចាប់ផ្ដើមធម្មតាទេតែកាលណាមនុស្សប្រុសរៀងចំណាស់ចាប់ពី40 30ក្រាស់40ឡើងទៅអ្នកខ្លះហ្នឹងក៏ជួបតែភាកច្រើនហ្នឹងក៏ឡើងរហូតទៅដល់60 70អីហ្នឹងធ្វើឲ្យនោមញឹកតិចតិចនោមញឹកតិចតិចនោមញឹកអាហ្នឹងវាបណ្ដាលមកពីក្រពេញប្រូស្តាតហ្នឹងវារីកវាទៅប៉ះតម្រងនោមប៉ះតម្រងនោមហ្នឹងកន្លែងដូចថាគេហៅមួយគេហៅថាស្វាំងតែអ៊ុយរីណែស្វាំងតែអ៊ុយរីណែហ្នឹងកាលណាអាកាលហ្នឹងខ្មែរនឹងហៅថាម៉េចទេចាំទឹកចាំក្រោយចាំបកប្រែហ្នឹងហើយអាស្វាំងតែអ៊ុយរីណែគឺជាស្វាំងតែអាកន្លែងសាច់ដុំបិទបើកបិទបើក automatic ណាមានញៀនមួយបិទបើកកាលណាប៉ះហ្នឹងវាចង់បើកចង់ឲ្យនោមចឹងហ្មងហ្នឹងអាហ្នឹងញៀនយើងបញ្ជាទៅចង់នោមអាហ្នឹងគេហៅថាស្វាំងតែអ៊ុយរីណែកន្លែងសាច់ដុំបិទបើកបិទបើកចឹងណាហ្នឹងហើយអញ្ចឹងណែកាលណាក្រពេញប្រូស្តាតវារីកធំវាទៅប៉ះអាស្វាំងតែអ៊ុយរីណែវាធ្វើឲ្យមនុស្សយើងហ្នឹងចង់នោមហ្មងទោះបីអត់ទឹកនោមក៏ចង់នោមដែរអញ្ចឹងចាស់ចាស់គេហៅថានោមទាស់តិចតិចចង់នោមតិចតិចចង់នោមបងប្អូនណាអញ្ចឹងអាថ្នាំនេះយើងអាចប្រើការពារកុំឲ្យក្រពេញប្រូស្តាតហ្នឹងវារីកទៅប៉ះអាតម្រងនោមហ្នឹងបងប្អូនហ្នឹងហើយយើងទោះបីជាយើងអត់ឈឺក៏យើងញ៉ាំបានដែរយើងញ៉ាំការពារណាវាជា supplement វាជាអាហារបន្ថែមជួយទៅលើសុខភាពបុរសហ្នឹងហើយបុរសតែកាលណាចាស់ចំណងផ្លូវភេទគាត់ក៏ធ្លាក់ថយដែរបងប្អូនអ្នកខ្លះហ្នឹងក្មេងឯងចំណងផ្លូវភេទគាត់ធ្លាក់ចុះអញ្ចឹងអាចប្រើថ្នាំនេះបានជួយផ្នែកចំណងផ្លូវភេទជួយកុំឲ្យក្រពេញប្រូស្តាតហ្នឹងរីកហើយកុំឲ្យនោមញឹករំខានដល់ការដេកពួនអីចឹងណាហ្នឹងហើយអញ្ចឹងវីដេអូខ្ញុំដល់ម៉ោងអញ្ចឹងខ្ញុំជំរាបជូនបានប៉ុណ្ណឹងបងប្អូនខ្ញុំទទួលបានភាពជោគជ័យក្នុងការប្រើថ្នាំនេះទៅលើអ្នកជំងឺខ្សោយតម្រងនោមហ្នឹងហើយខ្សោយតម្រងនោមគឺអញ្ចឹងណាហ្នឹងហើយអញ្ចឹងបងប្អូនអើយសូមអធ្យាស្រ័យផងខ្ញុំនិយាយរឿងពិតៗបងប្អូនបងប្អូនបរោះខ្ញុំនិយាយ